it's such a screech. You'll shake and shudder in surprise when you hear these zombies shriek. Spooky, scary skeletons and shivers down your spine. Shrieking skulls will shock your soul and seal your doom. សួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel Little Game សាជាថ្មីម្ដងទៀតហើយអូខេហ្នឹងហើយអញ្ចឹងវីដេអូខ្ញុំនៅថ្ងៃនេះដែរគឺខ្ញុំមកប្រាប់អ្នកទាំងអស់គ្នានៅរបៀបចូលទៅកាន់ account Mobile Legends របស់អ្នកទាំងអស់គ្នាហ្នឹងដោយយើងមិនចាំបាច់ធ្វើការ create account ថ្មីឬក៏រងចាំឲ្យដល់ level 3ទេទើបយើងអាចចូលទៅកាន់ account ចាស់របស់យើងបានសម្រាប់អ្នកដែលគាត់ធ្វើការទិញទូរស័ព្ទថ្មីហើយ download game Mobile Legends យកមកលេងក៏ប៉ុន្តែគាត់ចង់ចូលទៅ account ចាស់របស់គាត់ហ្នឹងគឺគាត់ត្រូវធ្វើការបង្កើតនៅ account ថ្មីមួយទៀតហើយទើបអ្នកទាំងអស់គ្នាធ្វើការផ្លាស់ប្ដូរ account របស់អ្នកទាំងអស់គ្នានឹងចូលទៅកាន់ account ចាស់ដែរអ្នកទាំងអស់គ្នាលេងរដងវិញអូខេអញ្ចឹងអ្នកទាំងអស់គ្នាមើលវីដេអូនេះហើយអ្នកទាំងអស់គ្នាប្រកាសជាងាយស្រួលជាងមុនសម្រាប់ការចូលទៅកាន់ account ចាស់នៅពេលដែលយើងទិញទូរស័ព្ទថ្មីយកមកដើម្បីចូលទៅលេងនៅ account ចាស់របស់យើងវិញអូខេឥឡូវដើម្បីចូលទៅបានអ្នកទាំងអស់គ្នាមិនបាច់ចុចពីអូខេដើម្បី create account ទេគឺយើងចុចនៅកន្លែងនេះកន្លែងមកខ្ញុំចូលនឹងអ្នកទាំងអស់គ្នាកន្លែង switch account គឺយើងចុចនៅត្រង់កន្លែងហ្នឹងមកចឹងនៅពេលដែលយើងចុចអញ្ចឹងមកគឺវាមានជម្រើស4ឲ្យយើងធ្វើការចូលទៅកាន់ account របស់យើងគឺវាមាន Moonton account, Google Play Game, Facebook account, VK account នឹងហើយចឹងអ្នកទាំងអស់គ្នាចូលតាមមួយណាក៏បានដែរឲ្យតែអ្នកទាំងអស់គ្នាបានធ្វើការ connect account Mobile Legends របស់អ្នកទាំងអស់គ្នាហ្នឹងជាមួយនឹង account ទាំងអស់ហ្នឹងចឹងខ្ញុំចូលនេះគឺតាមរយៈ Facebook អូខេចឹងខ្ញុំចុចទៅលើ Facebook ទៅអានោះបើសិនជាអ្នកទាំងអស់គ្នាមាន connect ជាមួយនឹង Google Play ឬក៏ Moonton អ្នកទាំងអស់គ្នាចូលវាតាមនឹងទៅអូខេអញ្ចឹងនៅត្រង់កន្លែងនេះគឺយើងដាក់នៅ email និង password Facebook ចូលអ្នកទាំងអស់គ្នាបើមាន Facebook ដែលបាន connect ជាមួយនឹង Mobile Legends អ្នកទាំងអស់គ្នាវាយតាមនឹងមកអូខេនឹងឯអ្នកទាំងអស់គ្នាអញ្ចឹង Facebook នេះគឺខ្ញុំបាន connect ជាមួយនឹង Mobile Legends ឥឡូវខ្ញុំចុចពាក្យ login ទៅនឹងឯអ្នកទាំងអស់គ្នាអញ្ចឹងនៅត្រង់កន្លែងនេះអ្នកទាំងអស់គ្នាមិនបាច់ឆ្ងល់ទេគឺកន្លែងនេះវាចាញ់មកបែបនេះដោយសារតែ Facebook ខ្ញុំគឺបានដាក់ការពារវាការពារសុវត្ថិភាពអញ្ចឹងនៅពេលដែលខ្ញុំ login account របស់ខ្ញុំចូលទៅកាន់ទូរស័ព្ទផ្សេងអីហ្នឹងទៅគឺវានឹងលោតមកបែបនេះអញ្ចឹង Facebook អ្នកទាំងអស់គ្នាដែលបានចូលជាមួយនឹង Mobile Legends ហ្នឹងគឺអ្នកទាំងអស់គ្នាចុចពាក្យ Continue ទៅនៅពេលដែលចុចពាក្យ Continue ទៅវានឹង load ចូលទៅកាន់ Mobile Legends តែម្ដងអ្នកទាំងអស់គ្នាហើយ level របស់យើងគឺមកធម្មតាមិនមែនមកធម្មតាហ្នឹងគឺវាមក level 1វិញទេ Mobile Legends យើងធ្លាប់លេងដល់ level ប៉ុន្មានគឺវាមកប៉ុណ្្នឹងវិញអូខេនេះអ្នកទាំងអស់គ្នាគឺនេះ ID game របស់ខ្ញុំហើយនេះគឺជា level គឺខ្ញុំលេងដល់ level 44អូខេឥឡូវយើងចុចពាក្យ OK ទៅគឺវានឹងចូលទៅកាន់ Mobile Legends របស់យើងហើយចឹងសម្រាប់ការផ្លាស់ប្ដូរមួយនេះដែរគឺវាងាយស្រួលសម្រាប់អ្នកដែលគាត់ធ្វើការទិញទូរស័ព្ទមកគឺគាត់ចង់លេង Mobile Legends នៅ account ចាស់វិញតែគាត់អាចបានចូលតាមរបៀបណាងាយស្រួលហ្នឹងហើយចឹងអ្នកទាំងអស់គ្នាអាចចូលតាមវិធីនេះបានគឺងាយស្រួលមែនតើអ្នកគ្នាដោយយើងមិនចាំបាច់ធ្វើការរងចាំធ្វើការណែនាំពី game ហ្នឹងដោយគេបរៀនយើងលេងឲ្យដល់ level 3ទើបយើងអាចធ្វើការ login account របស់យើងចូលទៅបាន account ចាស់របស់យើងណាអូខេអញ្ចឹងវិធីនេះគឺខ្ញុំគិតថាងាយស្រួលណាស់អ្នកទាំងអស់គ្នាហ្នឹងហើយអញ្ចឹងនៅត្រង់កន្លែងនេះគឺយើងចុចខ្វែងទៅហើយយើងចូលទៅមើល level របស់យើងទៅគឺវានៅធម្មតាវានៅដូចដើមវាអត់មានផ្លាស់ប្ដូរទៅណាទេអ្នកទាំងអស់គ្នាអូខេហ្នឹងហើយអ្នកទាំងអស់គ្នាអញ្ចឹងនេះគឺជា account របស់ខ្ញុំហើយ account របស់ខ្ញុំនេះគឺមាន connect ជាមួយនឹង2 account គឺមាននឹង Moonton Facebook account គឺខ្ញុំភ្ជាប់តែ2ហ្នឹងទេសម្រាប់អ្នកខ្លះគាត់លេងគឺគាត់ភ្ជាប់ទាំងអស់តែម្ដងដើម្បីការពារសុវត្ថិភាពតែនិយាយទៅសុវត្ថិភាពឲ្យតែយើងការពារ Facebook និង Moonton ហើយគឺឲ្យមានអាគេធ្វើអីយ៉ាងបានទេអ្នកទាំងអស់គ្នាសំខាន់ជាងគេគឺ Moonton នេះតែម្ដងគឺនៅពេលដែលយើងភ្ជាប់ហើយគឺមិនអាចធ្វើការ disconnect បានទេហើយវាគឺសុវត្ថិភាពមែនតើនៅត្រង់កន្លែងហ្នឹងអូខេអញ្ចឹងវីដេអូមួយនេះដែរគឺមានតែប៉ុណ្្នឹងទេសម្រាប់ការផ្លាស់ប្ដូរ account ពីពីការទិញទូរស័ព្ទថ្មីមកយើងចូលលេង account ចាស់គឺមានតែប៉ុណ្្នឹងទេអ្នកនរគ្នាអូខេអញ្ចឹងជួបគ្នានៅវីដេអូក្រោយជាបន្តទៀតបាយបាយ